តើបងប្អូនធ្លាប់ធ្វើការតាំងចិត្តដែរឬទេតើបងប្អូនដឹងដែរទេថាការតាំងចិត្តដែលមានរចនាសម្ព័ន្ធត្រឹមត្រូវវាមិនមែនជាការតាំងចិត្តដែលត្រឹមត្រូវនោះទេការតាំងចិត្តក្នុងការធ្វើកិច្ចការឬក៏គោលដៅអ្វីមួយវាត្រូវតែមានរចនាសម្ព័ន្ធនៅក្នុងនោះប្រសិនបើការតាំងចិត្តមិនមានរចនាសម្ព័ន្ធនៅក្នុងនោះទេវាស្មើនឹងក្តីសម័យឬក៏ការតាំងចិត្តមួយដូចជាផ្សែងដែលរត់ទៅតាមខ្យល់ខ្ញុំជឿជាក់ថាបងប្អូនប្រកបជាមានធ្លាប់មានបទពិសោធន៍នៃការតាំងចិត្តបែបខ្លីៗឬក៏មួយឆាវមួយឆាវហើយបងប្អូនទទួលបាននៅការមិនបានដូចបំណងដោយសារតែការតាំងចិត្តឬក៏ក្តីសម័យក្នុងការតាំងចិត្តរបស់បងប្អូនគឺវាមិនមានរចនាសម្ព័ន្ធនៅក្នុងនោះរចនាសម្ព័ន្ធនៅក្នុងការតាំងចិត្តឬក៏ក្នុងគោលដៅមួយវាដូចជាក្រងឆ្អឹងដែលវាត្រូវចាប់ផ្ដើមពី step 1 step 2 step 3នៅក្នុងគោលដៅនោះតែម្ដងហើយនេះចំណុចផ្ដើមដំបូងនៃរបៀបនៃការតាំងចិត្តបងប្អូនត្រូវតែចេះដាក់គោលដៅមួយច្បាស់លាស់ដោយមានរចនាសម្ព័ន្ធនៅក្នុងនោះវាប្រៀបបានដូចជាមួយនឹងរចនាសម្ព័ន្ធការងាររចនាសម្ព័ន្ធនៃការធ្វើកិច្ចការអ្វីមួយដូចគ្នាការងារបើសិនជាមិនមានរចនាសម្ព័ន្ធការងារនោះមិនមានសម្រាប់ធ្នាប់ការងារនោះមិនទទួលបានជោគជ័យជាយូរអង្វែងនោះទេរបៀបនៃការតាំងចិត្តក៏ដូចគ្នាការតាំងចិត្តរបស់បងប្អូនមិនមែនជាការតាំងចិត្តបែបទៅតាមតម្រូវការការចង់នោះទេបើគ្រាន់តែចង់អ្នកណាក៏ចង់ដែរបងប្អូនយើងអាចចង់បែបនេះចង់បែបនោះប៉ុន្តែវាមិនមាននៅរចនាសម្ព័ន្ធទៅលើការចង់បានន័យថាយើងត្រូវតែមានផែនការយើងត្រូវតែមានទិន្នន័យទៅលើការតាំងចិត្តអ្វីមួយឧទាហរណ៍ថាបងប្អូនមានការតាំងចិត្តក្នុងការរកចំណូលឲ្យបានច្រើនហើយនេះគោលដៅនៃការតាំងចិត្តរបស់បងប្អូនត្រូវតែមានរចនាសម្ព័ន្ធនៅទីនោះរចនាសម្ព័ន្ធជាមួយនឹងឧទាហរណ៍មួយនេះគឺទី1បងប្អូនត្រូវតែអីគេត្រូវសម្លឹងមកខ្លួនឯងនៅពេលនេះតើបងប្អូនមានជំនាញអ្វីដាក់ចូលជារចនាសម្ព័ន្ធទៅរកការរកលុយនោះតើហើយជំនាញនោះវាជាប្រភេទជំនាញដែលបានចំណូលខ្ពស់ឬក៏ជំនាញដែលចំណូលទាបជំនាញនោះដែលត្រូវប្រើកម្លាំងឬក៏ត្រូវប្រើប្រាជ្ញាឬក៏ជំនាញនោះត្រូវប្រើអ្វីវាជាប្រភេទ soft skill ឬក៏វាជាប្រភេទ hard skill ហើយនេះនៅក្នុងការតាំងចិត្តឬក៏នៅក្នុងគោលដៅមួយបងប្អូនត្រូវតែមានរចនាសម្ព័ន្ធមាន scenario ឲ្យបានត្រឹមត្រូវទើបការតាំងចិត្តនោះវាទទួលបានលទ្ធផលជាផ្លែជាផ្កាទៅតាមអ្វីដែលបងប្អូនចង់បានហើយបងប្អូនអាចដឹងថាពេលនេះបងប្អូនកំពុងតែទៅណាមកណាហើយស្ទឹកនៅលើគោលដៅមួយណាឈរនៅក្នុងផ្លូវមួយណាហើយនេះរបៀបនៃការតាំងចិត្តមកកាន់បងប្អូនជាដើមទីទី1បងប្អូនត្រូវតែមើលពីទីកសោរបស់ខ្លួនឯងបងប្អូនត្រូវតែមើលលក្ខខណ្ឌនៃជីវិតខ្លួនឯងនៅពេលនេះតើស្ទឹកនៅក្នុងលក្ខខណ្ឌមួយណាហើយបងប្អូនអាចប្រើទីកសោឬក៏ធម្មពលរបស់ខ្លួនឯងចំណេះចំណាយរូបរាងកាយដៃជើងនេះអាចប្រើនៅក្នុងលក្ខខណ្ឌបែបណានៅក្នុងជំនាញអ្វីមួយហើយយើងយកវារៀបជាសម្ព័ន្ធភាពរចនាសម្ព័ន្ធទៅរកគោលដៅដែលបងប្អូនចង់ដាក់នេះគឺជារបៀបឬក៏ scenario នៃការតាំងចិត្តដែលមានរចនាសម្ព័ន្ធបើសិនជាបងប្អូនពិបាកក្នុងការរកគោលដៅអ្វីមួយបងប្អូនកុំព្យាយាមធ្វើវាបែបធំពេកទោះបីជាគោលដៅនោះជាប្រភេទគោលដៅធំក៏ដោយឧទាហរណ៍ថាបងប្អូនមានគោលដៅក្នុងការរកលុយមួយខែឲ្យបាន5000ដុល្លារឬក៏មួយឆ្នាំឲ្យបាន100000ដុល្លារបើយើងគិតទៅវាមើលទៅដូចជាធំហើយវាវែងឆ្ងាយវាធ្វើឲ្យយើងនឹងវាពិបាកក្នុងការទៅដល់បងប្អូនអាចអង្កត់វាមកជាខែមកជាសប្តាហ៍មកជាថ្ងៃឬក៏មកជាម៉ោងហើយនេះបងប្អូនអាចដឹងពីរបៀបនៃការរៀបរចនាសម្ព័ន្ធទៅរកគោលដៅនៃការរកលុយនោះឧទាហរណ៍ថាបងប្អូនចង់រកលុយមួយឆ្នាំឲ្យបាន12000ដុល្លារស្មើ12000ដុល្លារក្នុងមួយឆ្នាំបើយើងគិតជាខែស្មើនឹង1000ដុល្លារក្នុងមួយខែចុះបើយើងគិតជាសប្តាហ៍តើក្នុងមួយខែ1000ដុល្លារបងប្អូនត្រូវតែរកឲ្យបានប្រមាណក្នុងមួយសប្តាហ៍ហើយយកសប្តាហ៍ចែកជាថ្ងៃតើបងប្អូនត្រូវរកប្រមាណឲ្យបានក្នុងមួយថ្ងៃហើយយកថ្ងៃចែកជាម៉ោងក្នុងមួយម៉ោងតើបងប្អូនត្រូវរកលុយឲ្យបានប៉ុន្មាននេះវាគឺជារបៀបនៃការគិតក្នុងរចនាសម្ព័ន្ធទៅរកគោលដៅអ្វីមួយដែលមិនឲ្យបងប្អូនគិតមួយជំហានដល់ពេកឬក៏គិតបែបឆ្ងាយឆ្ងាយហើយវាទៅមិនដល់ហើយធ្វើឲ្យបងប្អូនទទួលយកនៅបញ្ហាដដែលដដែលហើយសម្ពាធដដែលដដែលកើតឡើងនៅក្នុងអ្វីដែលជាតម្រូវការរបស់បងប្អូនហើយនេះរបៀបនៃការគិតក៏ដូចគ្នាប្រសិនបើចង់ឲ្យការគិតនោះខ្លាចជាការពិតបងប្អូនត្រូវតែមានរចនាសម្ព័ន្ធនៅក្នុងការគិតបើអ្នកថាត្រូវមានផែនការជាក់លាក់
រូវមានតែរបៀបវិរៈនៅក្នុងនោះហើយចាប់ផ្ដើមធ្វើសកម្មភាពមិនមែនគិតឲ្យអត់ធ្វើសកម្មភាពទេគិតដែលមានរចនាសម្ព័ន្ធគឺគិតដែលមានសកម្មភាពឬក៏ activity តែបើគិតអត់មានរចនាសម្ព័ន្ធទេគឺគិតបានតែគិតការរំពឹងទុកបានត្រឹមតែរំពឹងទុកវាអត់មានរឿងអ្វីកើតឡើងនោះទេហើយដល់ពេលដែលបងប្អូនមានគោលដៅមានរចនាសម្ព័ន្ធនៅក្នុងកិច្ចការអ្វីមួយហើយបងប្អូនចាប់ផ្ដើមធ្វើវាតែម្ដងទៅកលឹះដែលចាប់ផ្ដើមធ្វើដោយមិនការពន្យាពេលគឺបងប្អូនត្រូវតែពង្រួញនៅរវាងការគិតនិងសកម្មភាពរបស់បងប្អូនឧទាហរណ៍ថាបងប្អូនចង់ទៅរលុយនៅភ្នំពេញនៅខែក្រោយបងប្អូនអាចព្យាយាមពង្រួញវាមកក្នុងសប្តាហ៍នេះឬក៏នៅក្នុងថ្ងៃពុទ្ធប្រហោះសប្តាហ៍អីទៅឧទាហរណ៍ថាបងប្អូនចង់ទៅអានសៀវភៅឬក៏បងប្អូនចង់អានសៀវភៅអញ្ចឹងគ្រាន់តែកំណត់បងប្អូនគិតប៉ុណ្ណឹងភ្លាមបងប្អូនពង្រួញវាមកវិញមកកុំចាំអានស្អែកចាំព្រោះថាបងពេលនេះបងប្អូនអានមិនបានទេពុំម៉ោងក្រោយ15នាទីក្រោយ10នាទីក្រោយបើរឿងដែលឡងបំផុតគឺអានឥឡូវតែម្ដងបើសិនជាបងប្អូនថាគិតថាចង់អានកន្លែងនេះគឺជារបៀបនៃការរៀបចំរចនាសម្ព័ន្ធទៅលើការគិតឬក៏ការរំពឹងទុកទៅលើកិច្ចការអ្វីមួយដែលធ្វើឲ្យបងប្អូនមិនពន្យាពេលជឿថា procrastination រឿងនេះខ្ញុំសូមលើកឡើងម្ដងទៀតប្រសិនជាការគិតឬក៏កោដៅណាមួយប្រសិនបើបងប្អូនមិនមានរចនាសម្ព័ន្ធនៅក្នុងនោះទេគឺវាមិនមានលទ្ធផលអ្វីទាល់តែម្ដងហើយបងប្អូននឹងជួបនៅបញ្ហាដដែលៗបងប្អូនកលែងមើលខ្លួនឯងនៅពេលនេះលក្ខខណ្ឌជីវិតនៅពេលនេះស្ថានភាពជីវិតរបស់បងប្អូននៅពេលនេះមិនថាបងប្អូនកំពុងតែមានការងារធ្វើអត់ការងារធ្វើឬក៏បងប្អូនជាម្ចាស់ជីវកម្មបងប្អូនចង់បរិយាអាជីវកម្មពីប្រាក់ចំណូល 100,000 ទៅ 200,000 300,000 រហូតដល់ 1,000,000 2,000,000 ដុល្លារគឺវាត្រូវតែមានរចនាសម្ព័ន្ធនៅក្នុងនោះហើយរចនាសម្ព័ន្ធទៀតសោតវាត្រូវតែមានព័ត៌មានវាត្រូវតែមានទិន្នន័យបើសិនជាបងប្អូនធ្វើជាអ្នករកស៊ីចង់បង្កើននៅធុរកិច្ចរបស់បងប្អូនបងប្អូនត្រូវតែគិតឲ្យបានជាក់លាក់តទៅក្នុងរចនាសម្ព័ន្ធនោះក្នុងផែនការនោះវាអាចជាផែនការបរិយនៃការធ្វើទីផ្សារការលក់ផែនការនៃការនាំចូលនូវផលិតផលថ្មីសេវាកម្មថ្មីណាមួយឲ្យវាសមស្របជាមួយនឹងលក្ខខណ្ឌគោលដៅឬក៏ការគិតរបស់បងប្អូនដែលបងប្អូនសំយោគឬក៏ analyze ឬក៏វិភាគឃើញដែលបងប្អូនចង់យកវាមកដាក់ apply ចូលនៅក្នុងអាជីវកម្មរបស់បងប្អូនហើយនេះរបៀបនៃការគិតដែលត្រឹមត្រូវគឺរបៀបនៃការគិតដែលមានរចនាសម្ព័ន្ធជាមួយនឹងវីដេអូនេះប្រសិនបើបងប្អូនមានអ្វីចង់បន្ថែមឬក៏ចែករំលែកបងប្អូនអាចចែករំលែកជាមួយខ្ញុំបានជាចុងក្រោយសូមជូនពរបងប្អូនមានសុខភាពល្អជោគជ័យនៅក្នុងដំណើរជីវិតសូមអរគុណ